បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់ channel របស់ខ្ញុំថ្ងៃនេះខ្ញុំចេញវីដេអូមួយនេះដើម្បីជាការលើកទឹកចិត្តបន្ថែមទៀតហើយជាពិសេសគឺសប្បាយចិត្តហើយចូលរួមអបអរសាទរ channel របស់ប្អូន HDR បាទតែគាត់បានសរសេរមកថា channel របស់គាត់គ្រប់ម៉ោងហើយបាទលោកគ្រូ channel របស់ខ្ញុំគ្រប់ម៉ោងហើយអញ្ចឹងសូមចូលរួមអបអរសាទរប្អូនផងបាទនេះជាការខិតខំប្រឹងប្រែងរបស់ប្អូនហើយបាទនឹងមាន comment របស់ channel ប្អូន Cooking ដែលប្អូនបាន comment នៅវីដេអូមុនរបស់ខ្ញុំដែលខ្ញុំបរៀនពីការប្រើប្រាស់ keyword និង tag ហ្នឹងបាទគាត់បានសរសេរថាបាទលោកគ្រូខ្ញុំអត់យល់អំពី tag និង keyword នោះទេប៉ុន្តែខ្ញុំបានមើលវីដេអូរបស់លោកគ្រូហើយខ្ញុំក៏ព្យាយាមនឹងរៀនសូត្រធ្វើតាមបន្តិចម្ដងអរគុណលោកគ្រូដែលបានបង្រៀនបាទហើយ channel មួយទៀតគឺ channel Cambodian Learn English channel របស់ប្អូនបាន comment នៅវីដេអូមុនរបស់ខ្ញុំហ្នឹងគាត់ដាក់ថាសង្ឃឹមថា2ឆ្នាំទៀតគាត់នឹងអាចរកលុយបានដោយគាត់នឹងព្យាយាមផុសវីដេអូមួយថ្ងៃមួយហើយ comment ខាងក្រោមរបស់គាត់ជាភាសាអង់គ្លេសហ្នឹងគាត់ដាក់ថាការលើកទឹកចិត្តល្អខ្ញុំកំពុងតែព្យាយាមធ្វើវាឥឡូវនេះខ្ញុំធ្វើបាន50វីដេអូហើយទោះបីជា subscriber របស់ខ្ញុំឡើងមួយថ្ងៃបន្តិចក៏ប៉ុន្តែខ្ញុំនៅតែព្យាយាមអរគុណសម្រាប់វីដេអូល្អបាទខ្ញុំសូមបញ្ជាក់ថាការតាំងចិត្តរបស់ប្អូន channel ទាំង3ខ្ញុំសូមអបអរសាទរហើយក៏សូមអរគុណប្អូនជូនពរប្អូនទទួលបានជោគជ័យមកដល់កន្លែងនេះគឺខ្ញុំនៅតែនឹកឃើញអត្ថបទរបស់មិត្តខ្ញុំម្នាក់គាត់ឈ្មោះលោកស៊ីនីនគាត់ជាអតីតគ្រូបណ្ដុះបណ្ដាលដែរហើយខ្ញុំតែងតែរៀនសូត្រពីគាត់ទុកគាត់ជា mentor របស់ខ្ញុំអត្ថបទរបស់គាត់នោះគាត់បានសរសេរថាធ្វើក៏ដោយមិនធ្វើក៏ដោយ5ឆ្នាំក្រោយនឹងមកដល់ដូចគ្នាបើសម្រេចចិត្តថាធ្វើអាចនឹងទទួលបានលទ្ធផលតែបើមិនសម្រេចចិត្តថាធ្វើទេច្បាស់ជាមិនទទួលបានលទ្ធផលទេអញ្ចឹងត្រឡប់មកវិញខ្ញុំនៅតែនឹកឃើញថាបើសិនជាអ្នកទាំងអស់គ្នាសម្រេចចិត្តថាប្រើប្រាស់ទេពកោសល្យរបស់អ្នកទាំងអស់គ្នាប្រើប្រាស់នៅជំនាញឯកទេសរបស់អ្នកទាំងអស់គ្នាដើម្បីផលិតជា channel YouTube របស់អ្នកទាំងអស់គ្នាអាចមានឱកាសនៅក្នុងការទទួលលទ្ធផលរយៈពេល1ឆ្នាំ2ឆ្នាំ3ឆ្នាំ5ឆ្នាំក្រោយប៉ុន្តែបើអ្នកទាំងអស់គ្នាអត់ធ្វើអីសោះហើយរំពឹងទៅលើផាត់ប្រេងសំណាងខ្ញុំជឿថាអ្នកទាំងអស់គ្នាច្បាស់ជាអត់ហើយបាទសម្រាប់ខ្ញុំកាលពីមុនដូចគ្នាខ្ញុំក៏ជឿជាក់ទៅលើប្រេងសំណាងដែរប៉ុន្តែប្រេងសំណាងរបស់ខ្ញុំនៅកន្លែងណាគឺខ្ញុំអត់ដឹងទេអញ្ចឹងហើយបានពីមួយថ្ងៃទៅមួយថ្ងៃ channel របស់ខ្ញុំតាំងពីឆ្នាំ2011រហូតដល់ឆ្នាំ2020ទើបតែ grow នៅរយៈពេល 3-4 ខែចុងក្រោយដោយខ្ញុំសម្រេចចិត្តថាខ្ញុំបានរកឃើញនៅប្រេងសំណាងរបស់ខ្ញុំនៅឯកទេសរបស់ខ្ញុំនៅជំនាញរបស់ខ្ញុំបាទខ្ញុំបានសម្រេចចិត្តពី content មួយទៅ content មួយពី content មួយទៅ content មួយវីដេអូមួយប្រភេទនេះវីដេអូមួយប្រភេទនេះខ្ញុំសម្រេចចិត្តថាខ្ញុំធ្វើការលើកទឹកចិត្តខ្ញុំសម្រេចថាខ្ញុំធ្វើ adventure ការដើរលេងកម្សាន្ត channel របស់ខ្ញុំសម្រេចថាខ្ញុំចង់ធ្វើជាម្ហូបបាទខ្ញុំរាវជារៀងរហូតរាវច្រើនទាំងអស់គ្នាមិនមែនតែ3 content ហ្នឹងទេខ្ញុំរាវច្រើនណា content ប៉ុន្តែខ្ញុំនៅតែមិនអាចជួបនៅ content ដែលខ្ញុំចូលចិត្តនៅ content ដែលអាចឲ្យមនុស្សដទៃទៀតគាត់ពេញចិត្តប៉ុន្តែអ្វីដែលខ្ញុំនៅតែសម្រេចចិត្តថាបន្តគឺខ្ញុំនៅតែមិនបោះបង់ហើយខ្ញុំនៅតែជឿជាក់ថាប្រេងសំណាងរបស់ខ្ញុំពិតជាមានរហូតដល់ថ្ងៃនេះទើបខ្ញុំអាចរកប្រេងសំណាងរបស់ខ្ញុំឃើញទាំង channel ធំរបស់ខ្ញុំដែលខ្ញុំធ្វើរួមគ្នាជាមួយមិត្តភ័ក្តិក៏ដោយក៏វាមិនទាន់ជាប្រេងសំណាងរបស់ខ្ញុំដែរនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើ channel សម្រាប់បង្ហាញផ្លូវដល់អ្នកទាំងអស់គ្នាសម្រាប់លើកទឹកចិត្តរបស់អ្នកទាំងអស់គ្នាធ្វើឲ្យខ្ញុំពេញចិត្តនឹងខ្លួនឯងពេញចិត្តនៅនឹង comment របស់បងប្អូនទាំងអស់គ្នាខ្ញុំចង់ឃើញ comment របស់បងប្អូនទាំងអស់គ្នាជា comment ដែលជោគជ័យបើសិនជាបងប្អូនទាំងអស់មាន comment ទាំង line ណាដែលពាក់ព័ន្ធទៅនឹងការជំរុញទឹកចិត្តខ្លួនឯងសូម comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមួយនេះពាក់ព័ន្ធទៅនឹងការលើកទឹកចិត្តខ្លួនឯងមិនចាំបាច់លើកទឹកចិត្តអ្នកដទៃទេគឺ comment សម្រាប់លើកទឹកចិត្ត
ទៅដល់ channel របស់បងប្អូនខ្លួនឯងបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំឧទាហរណ៍លោកគ្រូខ្ញុំនឹងតស៊ូលោកគ្រូខ្ញុំនឹងខិតខំខ្ញុំមិនបោះបង់នេះគឺជាពាក្យដែលខ្ញុំចង់បានពីអ្នកទាំងអស់គ្នាពាក់ព័ន្ធទៅនឹងបទពិសោធន៍ទាំងអស់នេះអ្នកទាំងអស់គ្នាមើលទៅលើពិភពអាជីវកម្មខាងក្រៅក្តីឬក៏អ្នកទាំងអស់គ្នាមើលទៅលើពិភពអាជីវកម្មនៅក្នុង YouTube ក្តីបើអ្នកទាំងអស់គ្នាឃើញគេធ្វើ primitive អ្នកទាំងអស់គ្នាធ្វើ primitive ដែរមិនប្រកាសថាអ្នកទាំងអស់គ្នាជោគជ័យទេបើអ្នកទាំងអស់គ្នាឃើញគេធ្វើអំពី game អ្នកទាំងអស់គ្នាធ្វើ game ដែរមិនប្រកាសថាអ្នកទាំងអស់គ្នាជោគជ័យដូចគេទេបើសិនជាអ្នកទាំងអស់គ្នាធ្វើអំពីការដើរកម្សាន្តមិនប្រកាសថាអ្នកទាំងអស់គ្នាធ្វើទៅជោគជ័យដូចគេទេវាទាល់តែអ្នកទាំងអស់គ្នាចូលចិត្តអ្នកទាំងអស់គ្នាពេញចិត្តជំនាញរបស់អ្នកទាំងអស់គ្នាសប្បាយចិត្តនៅក្នុងការផលិតវីដេអូនោះទើបអ្នកទាំងអស់គ្នាទទួលបានជោគជ័យអញ្ចឹងសរុបមកវិញអ្វីស្ថិតនៅលើជំនាញនិងឯកទេសរបស់អ្នកទាំងអស់គ្នាបងប្អូនទាំងអស់គ្នាត្រូវចាំថាបងប្អូនទាំងអស់គ្នាមានចំណុចខ្លាំងរៀងខ្លួនយកវាយកមកប្រើមកនោះអ្នកទាំងអស់គ្នានឹងទទួលបានជោគជ័យហើយអ្នកទាំងអស់គ្នាគិតមើលបើសិនជា content primitive ពិតជាទទួលបានជោគជ័យគ្រប់ channel មែននោះ channel ទាំងអស់មនុស្សទាំងអស់នឹងធ្វើ primitive ទាំងអស់គ្នាហើយនោះគឺ channel ដែលអ្នកដែលធ្វើ YouTube ទាំងអស់សុទ្ធតែជាអ្នកមានហើយមិនចាំបាច់មានអ្នកខ្លះបោះបង់ទេហើយបើ channel adventure ខ្លះសុទ្ធតែជា channel ដែលជោគជ័យជា channel ដែលរលុយបានអ្នកទាំងអស់គ្នាធ្វើ adventure ធ្វើការដើរលេងកម្សាន្តតំបន់ទេសចរផ្សេងៗទាំងអស់គ្នាអ្នកទាំងអស់គ្នាទទួលបានជោគជ័យមានអ្នកណាបរាជ័យអញ្ចឹងហេតុអីបានជាមានអ្នកបោះបង់អញ្ចឹងមិនប្រកាសទេអ្នកទាំងអស់គ្នាត្រូវតែរកជំនាញឯកទេសរបស់អ្នកទាំងអស់គ្នាយកមកប្រើមូលហេតុនេះហើយបានជាខ្ញុំមិនជំរុញមិនបង្ខំអ្នកទាំងអស់គ្នាឲ្យធ្វើ content ទៅតាមអ្វីដែលខ្ញុំបានបង្ហាញទេខ្ញុំជំរុញលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាស្វែងរកនៅ content ណាដែលអ្នកទាំងអស់គ្នាចូលចិត្តហើយបានអ្នកទាំងអស់គ្នាធ្វើតាមគេសំខាន់គឺអ្នកទាំងអស់គ្នាចូលចិត្តមុនសិនហើយបានធ្វើតាមគេសុំកុំធ្វើ content ណាដែលយើងមិនចូលចិត្តហើយយើងធ្វើតាមគេអត់បានយូរទេបើអ្នកទាំងអស់គ្នារកអត់ទាន់ឃើញ content ណាដែលអ្នកទាំងអស់គ្នាចូលចិត្តទេអ្នកទាំងអស់គ្នាខិតខំស្វែងរកបន្តទៅទៀត channel របស់អ្នកទាំងអស់គ្នាខ្ញុំបានលើកឧទាហរណ៍មុនហើយថាបងប្អូនអាចផុស content 3 4ដែលបងប្អូនគិតថា content ទាំងអស់ហ្នឹងបងប្អូនចូលចិត្តបើ content ណា grow បងប្អូនប្រើប្រាស់ content នោះចុះនោះទើបជាការជោគជ័យរបស់បងប្អូនទាំងអស់គ្នាជាពិសេសគឺខ្ញុំចង់ឲ្យបងប្អូនស្វែងរកនៅចំណុចពិសេសរបស់បងប្អូនថាតើបងប្អូនបង្កើត channel YouTube របស់បងប្អូនមកបងប្អូនចង់បង្កើតគោលដៅបងប្អូនចង់បង្កើតអ្វីចង់បង្កើតវីដេអូអីអាហ្នឹងចំណុចសំខាន់មួយដែរណាគឺ goal នៃ channel របស់យើង goal គោលដៅនៃ channel របស់យើងតើ channel របស់យើងចង់បានអីតើ content អីដែលស័ក្តិសមទៅនឹងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាត្រូវគិតអាហ្នឹងអ្នកទាំងអស់គ្នាត្រូវត្រឡប់មកសួរខ្លួនឯងវិញថាតើ content អីដែលអ្នកទាំងអស់គ្នាធ្វើឲ្យស័ក្តិសមនឹងខ្លួនរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចគិតមើលថាបើសិនជាខ្ញុំទៅធ្វើ cooking វិញតើស័ក្តិសមនឹងខ្ញុំទេបើខ្ញុំអត់ចេះរបៀបស្លផងណាបើហើយបើអ្នកទាំងអស់គ្នាមកលើកទឹកចិត្តដូចខ្ញុំវិញតើអ្នកទាំងអស់គ្នាធ្វើបានទេបើអ្នកខ្លះគាត់ខ្លាចនឹងការនិយាយនៅមុខកាមេរ៉ាផងអញ្ចឹងតើគាត់លើកទឹកចិត្តមិនកើតអ្នកខ្លះគាត់ធ្វើ channel primitive ហ្នឹងក៏អត់ហ៊ាននៅមុខកាមេរ៉ាទេដោយសារគាត់និយាយថាខ្ញុំមានអារម្មណ៍ថាខ្លាចនៅមុខកាមេរ៉ាហ្នឹងហើយបានន័យថាអត់ស័ក្តិសមនឹងបងប្អូនហើយបើឲ្យខ្ញុំដើរទៅធ្វើទៅទិញម្ហូបហើយមកធ្វើម្ហូបសម្រាប់បងប្អូនវិញវាអត់ស័ក្តិសមមួយខ្ញុំទេពីព្រោះខ្ញុំអត់សូវចូលចិត្តអញ្ចឹងសរុបមកវិញខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារកអ្វីដែលអ្នកទាំងអស់គ្នាចូលចិត្តរកអ្វីដែលជាភ័ព្វព្រេងសំណាងរបស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាត្រូវតែបង្កើតវាឡើងការងារអ្វីដែលអ្នកទាំងអស់គ្នាចូលចិត្ត content អីដែលអ្នកទាំងអស់គ្នាពេញចិត្តខ្ញុំឧទាហរណ៍សាច់រឿងខាងក្រៅមួយចុះបើសិនជាអ្នកទាំងអស់គ្នាពូកែវាយកូនគោលហើយឲ្យអ្នកទាំងអស់គ្នាទៅបដាលដូចប៉ាគីអៅតើអ្នកទាំងអស់គ្នាអាចទៅរួចអត់ហើយបើសិនជាអ្នកទាំងអស់គ្នាដូចឧទាហរណ៍ដូចប៉ាគីអៅគាត់ប្រកែបដាលឲ្យគាត់មកទាត់បាល់តើគាត់អាចរត់រួចអត់នេះអានេះគឺជាកលឹះទាំងអស់គ្នាគឺជាកលឹះអញ្ចឹងប្រេងសំណាងពិតជាមានប្រសិនបើអ្នកទាំងអស់គ្នាខិតខំប្រឹងប្រែងទេពកសលចំណុចខ្លាំងរបស់អ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាកំពុងតែមានហ្នឹងគឺអ្នកទាំងអស់គ្នាអត់ទាន់ចេះប្រើប្រាស់វាបើសិនជាអ្នកទាំងអស់គ្នាចេះប្រើប្រាស់វានោះវានឹងរកលុយឲ្យអ្នកទាំងអស់គ្នាបានហើយអញ្ចឹងរឿងសរុបសំខាន់មកវិញ3នៅក្នុងវីដេអូរបស់ខ្ញុំនេះទី1ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើអ្វីដែលអ្នកទាំងអស់គ្នាពេញចិត្តចូលចិត្តទេពកសលរបស់អ្នកទាំងអស់គ្នាទី2ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបង្កើតគោលដៅនៃ content channel របស់អ្នកទាំងអស់គ្នាតើគោលដៅនៃ content ដែលអ្នកទាំងអស់គ្នាផលិតវីដេអូមកហ្នឹងចង់បានមនុស្សប្រភេទណា
ទី3ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នា share វីដេអូរបស់អ្នកទាំងអស់គ្នាទៅក្នុង Facebook ជាពិសេសគឺអ្នកថ្មី channel តូចដាច់ខាតត្រូវតែ share ទៅក្នុង Facebook profile របស់អ្នកទាំងអស់គ្នា group ជាពិសេសគឺ group ធំដែលមាននៅក្នុង Facebook ហ្នឹងហើយក៏មាន group ខ្ញុំផងដែរគឺ YouTube subscriber for ខ្មែរអ្នកទាំងអស់គ្នា search ទៅហើយអ្នកទាំងអស់គ្នាអាច share ចូលទៅកន្លែងហ្នឹងទៅហើយសង្ឃឹមថាវីដេអូរបស់ខ្ញុំមួយនេះអាចលើកទឹកចិត្តបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាចុងក្រោយអ្នកទាំងអស់គ្នានឹងត្រឡប់ពីមើលវីដេអូរបស់ខ្ញុំនេះទៅវិញអ្នកទាំងអស់គ្នានឹងទៅពិចារណានិងផលិតវីដេអូដ៏ល្អបំផុតសម្រាប់ channel របស់អ្នកទាំងអស់គ្នាចាប់ពីពេលនេះតទៅបងប្អូនថ្មីដែលអត់ទាន់ subscribe channel របស់ខ្ញុំកុំភ្លេចចុច subscribe channel របស់ខ្ញុំនៅពេលដែលបងប្អូនស្ដាប់ទៅហាក់ដូចជាគិតថា channel របស់ខ្ញុំគឺជា channel ដែលមានប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀត